អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីចម្លែកណាស់អាងទឹករៀបពីអិតនឹងចាក់បេតុងជំរើ 5 ផ្នែកផ្អិលជាខ្លាំងបន្ទាប់ពីអាងទឹកនៅក្នុងវត្តធ្វើពីអិនបូកស៊ីម៉ង់និងចាក់បេតុងទំហំធំមួយហើយជីកចូលក្នុងដីរៀបបណ្ដោះអិនជំរើរហូតទៅដល់ 6ម៉ែត្រស្រាប់តែផុសឡើងមកលើទាំងមិនដឹងមូលហេតុនិងគ្មានស្រក់ស្រុតដីអ្វីទាំងអស់ព្រះសិរីកោសលសុំសុខាបានមានថេដេកា 5 អង្គភាពព័រមានហ្វ្រេសញូនៅថ្ងៃទី2ខែតុលាឆ្នាំ2025នេះថាអាងតឹងដែលលិចឡើង ទៅក្រោមដី 6 ម៉ែត្រអាងស្តុកទឹកនេះក៏បានរៀបអិតឡើងលើដីកម្ពស់ប្រមាណ 3 ម៉ែត្របន្ថែមទៀតចាពិតជាចម្លែកមែនទែនបងប្អូនអាងស្តុកទឹក 1 បែរជាផុសឡើងលើដោយមិនដឹងមូលហេតុហាក់បីដូចជារបស់អណ្ដែនប៉ុន្តែវាគឺជាថ្មហេតុអីក៏ខ្លាយទៅជាបែបនេះ រឿងនេះពិតជាធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែនយើងឃើញថារបើកពើងទាំងដែកចេញពីដីតែម្ដងដឹងថាមានរឿងអ្វីកើតឡើងនោះទេចាចោះចំពោះប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លាច់ផ្លាច់ជាបន្តទៀតសូមអរគុណសូមគោរពលា